នគរបាលក្រុងប៉ោយប៉ែតចុះរៀបចំសម្ដាប់ធ្នាប់នៅក្នុងផ្សារនានានិងផ្សាររាត្រីបន្ទាប់ពីមានការរីកគុណខ្លាំងតើតើកាលពីថ្ងៃម្សិលមិញនោះទេគេឃើញក្រុមប៉ូលីសនៃអធិការដ្ឋាននគរបាលក្រុងប៉ោយប៉ែតចុះទៅរៀបចំសម្ដាប់ធ្នាប់នៅផ្សារចំនួន2គឺផ្សារកណ្ដាលនិងផ្សាររាត្រីក្រោយពីមានការរីកគុណជាហោហែពីភាពគ្មានសម្ដាប់ធ្នាប់របស់ក្រុមអាជីវករដែលយកផ្លូវសាធារណៈយកទៅដាក់តាំងលក់ដូរនោះជាមួយនឹងការចូលរៀបចំសម្ដាប់ធ្នាប់នេះលោកសៅសារឿននាយកការិយាល័យសម្ដាប់ធ្នាប់ក្រុងប៉ោយប៉ែតបាននិយាយថាផ្សារទាំងពីរនេះគឺមានអាជីវករជាច្រើនបានយកចិញ្ចើមផ្លូវអ្នកថ្មើរជើងដាក់តាំងលក់ទំនិញយ៉ាងរំភើយមិនតែប៉ុណ្ណោះបានទាំងយកទ្រង់ផ្លូវលក់ដូរបង្កការកកស្ទះចរាចរណ៍ដល់មជ្ឈបាយធ្វើដំណើរជាទូទៅផ្សេងៗផងដែរបន្ទាប់ពីកម្លាំងនគរបាលចូលរៀបចំនិងធ្វើការណែនាំដែលបង្ហាញពីផលប៉ះពាល់ផ្សេងៗអាជីវករបានយកព្រមរុះរើនឹងលើកតំណែងចេញពីលើចិញ្ចើមផ្លូវចូលមកលក់ក្នុងផ្ទះវិញហើយចំពោះអ្នកលើកតុកមកលក់ខាងក្រៅផ្សារក៏យកព្រមចូលទៅលក់ក្នុងផ្សារវិញដែរសូមបញ្ជាក់ថាផ្សារទាំងពីរខាងលើបានបង្កភាពអនាធិបតេយ្យរបៀបនេះជាយូរឆ្នាំមកហើយប៉ុន្តែទើបតែពេលនេះទេគេឃើញក្រុមប៉ូលីសស្នាប់ធ្នាប់ចុះមកធ្វើការរៀបចំដូចជាទៅភ្ញាក់ពីដេកអញ្ចឹង